Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានជួបអមិនសាជាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតព័ត៌មានប្រចាំថ្ងៃរបស់វ៉ាងជីវោនិងសៅច័ន្ទអញ្ចឹងនៅក្នុងការអាប់ដេតវីដេអូថ្មីនេះផងដែរអមិននឹងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់យីច័ន្ទនៅក្នុងថ្ងៃនេះអូខេអញ្ចឹងឥឡូវកុំឲ្យរង់ចាំយូរតោះទៅមើលការអាប់ដេតថ្មីជាមួយអមិនទាំងអស់គ្នា Let's go សម្រាប់ការអាប់ដេតទី1អមិននឹងអាប់ដេតព័ត៌មាននិងដំណឹងល្អមួយចំនួនរបស់សៅច័ន្ទនៅថ្ងៃទី20ខែមិថុនាឆ្នាំ2023មានព័ត៌មានមួយបាននិយាយថារឿងភាគថ្មីរបស់សៅច័ន្ទដែលមានចំណងជើងថា Sunshine by My Side បានផ្ញើឯកសារដើម្បីកែសម្រួលហើយនៅក្នុងនោះក៏មានព័ត៌មានរមើថារឿង Sunshine by My Side នេះនឹងចាប់ផ្សាយនៅឆមាសទី1ឆ្នាំ2024នៅឆ្នាំក្រោយនៅលើប៉ុស្តិ៍ទូរទស្សន៍ CCTV 8 IG Tension និង Dragon TV អូខេអញ្ចឹងអ្នកគាំទ្រទាំងអស់គ្នារងចាំមើលនៅរឿងថ្មីរបស់សៅច័ន្ទនៅពេលខាងមុខនេះទាំងអស់គ្នាអូខេហើយអ្វីដែលជាដំណឹងអររបស់សៅច័ន្ទនៅក្នុងថ្ងៃនេះទៀតនោះនៅថ្ងៃទី21ខែមិថុនាឆ្នាំ2023មានព័ត៌មានមួយបាននិយាយថារឿងភាគរបស់សៅច័ន្ទដែលមានចំណងជើងថា The Longest Promise នឹងចាប់ផ្សាយនៅថ្ងៃទី28ខែមិថុនាខាងមុខនេះហើយវ៉ាវទាំងអស់គ្នាអញ្ចឹងនេះគឺពិតជាដំណឹងល្អខ្លាំងមែនទែនអញ្ចឹងអ្នកគាំទ្រទាំងអស់គ្នាយើងមានតែរង់ចាំមើលថាតើរឿង The Longest Promise នេះនឹងមានការចាប់ផ្សាយមែនដែរឬទេអញ្ចឹងបើសិនជាមានព័ត៌មានអ្វីដែលអាប់ដេតថ្មី Admin នឹងអាប់ដេតជូនបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយទៀតអូខេអញ្ចឹងឥឡូវយើងទៅមើលការអាប់ដេតបន្តអាប់ដេតមាននឹងអាប់ដេតព័ត៌មាននៅសកម្មភាពមួយចំនួនរបស់វ៉ាងយីពូនៅថ្ងៃទី20ខែមិថុនាឆ្នាំ2023នៅវេលាម៉ោង 17:22 នាទីរសៀលវ៉ាងយីពូបានធ្វើដំណើរមកដល់ព្រលានយន្តហោះប៉េជីងនិងត្រៀមហោះហើរមកព្រលានយន្តហោះសៀងហៃហើយនៅប្រហែលម៉ោងក្រោយមកនៅវេលាម៉ោង 20:45 នាទីយប់វ៉ាងយីពូបានធ្វើការហោះហើរមកដល់ព្រលានយន្តហោះសៀងហៃនិងធ្វើដំណើរទៅសន្តិគមន៍នៅដោយសុវត្ថិភាពផងដែរហាត់មានកញ្ចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាផងដែរថាសម្រាប់ការហោះហើររបស់វ៉ាងជីពូទៅសៀងហៃថ្ងៃនេះគឺដើម្បីចូលរួមការបើកហាងថ្មីរបស់ Mons Clair និងការបើកការផ្សាយផ្ទាល់នៅថ្ងៃពុធថ្ងៃទី21មិថុនាឆ្នាំ2023នៅវេលាម៉ោង9គឺនៅព្រឹកមិញនេះតែម្ដងទាំងអស់គ្នាអញ្ចឹងដោយសារតែវ៉ាងជីពូគឺជាអ្នកនាំពាក្យសកលនៃ brand Mons Clair ដូច្នេះតើវ៉ាងជីពូត្រូវទៅចូលរួមនៅក្នុងកម្មវិធីនេះផងដែរហើយនេះគឺជាសកម្មភាពវ៉ាងជីពូបានទៅចូលរួមនៅក្នុងហាងថ្មីរបស់ brand Mons Clair នេះគឺពិតជាស្រស់សង្ហាខ្លាំងមែនតែនទាំងអស់គ្នាជាមួយនឹងសម្លៀកបំពាក់ពណ៌ផ្ទៃមេឃស្រស់ហើយធ្វើឲ្យវ៉ាងជីពូគឺសង្ហាសុភាពបរិសុទ្ធខ្លាំងណាស់ទាំងអស់គ្នាអើយអញ្ចឹងនៅក្នុងថ្ងៃដដែលនេះថ្ងៃទី21ខែមិថុនាឆ្នាំ2023បន្ទាប់ពីចាប់កម្មវិធី Brand Mons Clair នេះភ្លាមនៅវេលាម៉ោង 10:21 នាទីវ៉ាងជីពូបានធ្វើដំណើរមកដល់ព្រលានយន្តហោះសៀងហៃនិងត្រៀមហោះហើរទៅព្រលានយន្តហោះប៉េជីងវិញដោយសុវត្ថិភាពហើយហើយអញ្ចឹងអេតមែនក៏សូមជូនពរឲ្យវ៉ាងជីពូធ្វើការហាប្រកបដោយសុខសុវត្ថិភាពតាមផ្លូវអាកាសផងដែរអូខេអញ្ចឹងបើសិនជាវ៉ាងជីពូនិងសៅច័ន្ទមានព័ត៌មានអ្វីដែលអាប់ដេតថ្មីអេតមែននឹងអាប់ដេតជូនបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយទៀតអូខេអញ្ចឹងសម្រាប់ការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេតមែនពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះហើយជួយអេតមែននៅវីដេអូក្រោយ Thank you everyone for your watching this video hope you can enjoy this new update today.And see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា